សួស្តីខ្ញុំព្រះនាងតូចេណាទាំងនេះជាមូលហេតុដែលខ្ញុំពេញចិត្តគម្រោងថ្មីរបស់សាខាគឺគម្រោងសាខា For You ទី1តម្លៃសមរម្យត្រឹមតែ5,000 រៀលក្នុងមួយសប្តាហ៍ដែលទទួលបានអត្ថប្រយោជន៍ជាច្រើនទី2ប្រសិនបើអ្នកប្រើអត្ថប្រយោជន៍ទាំងនោះមិនទាន់អស់កុំបារម្ភអីអ្នកអាចប្រើអត្ថប្រយោជន៍នៃគម្រោងដែលនៅសល់បកបន្ថែមទៅគម្រោងថ្មីបន្ទាប់ទី3រាល់ពេលដែលអ្នកភ្ជាប់គម្រោង3ដងអ្នកនឹងទទួលបានការភ្ជាប់លេខទី4ដែលឥតគិតថ្លៃដូច្នេះអ្នកអាចចំណេញអ្នកទទួលបានអត្ថប្រយោជន៍ជាច្រើនក្នុងមួយខែភ្ជាប់នៅថ្ងៃនេះទាំងអស់គ្នាខ្ញុំជឿថាអ្នកទាំងអស់គ្នានឹងពេញចិត្តគម្រោងនេះដោយខ្ញុំដែរ